ទៅហើយចូលមួយនេះស្មាតហើយទស្សនិកជន នេះស្មាតបាទនេះបាទបានសម្រាប់ហើយ ចូលបានមួយទៀតហើយនេះបាទនេះបាទគាត់ទៅចូលវឹបមកនាំគ្នាទៅមើលបាទទស្សនិកជននៅប្រឡងនេះ2ឆ្នាំមុនទឹកអឺវាអត់ចូលណាព្រោះដោយសារទឹករៀងទឹកតូចឆ្នាំរាល់ឆ្នាំអញ្ចឹងទៅវាតែបើឆ្នាំនេះទឹកធំអញ្ចឹងទៅវាចូលមកលឿនដែរហើយត្រីក៏ចាប់ផ្ដើមមានដូចមុនដែរបាទឥឡូវគាត់បាន2បាទមួយផ្លែ នេះបាទប្រឡងស្អាតណាស់នេះ សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺយើងមកមើលប្រឡងបាទសម្រាប់ស្ទូចត្រីទៀតហើយប៉ុន្តែចៃដន្យនេះថ្ងៃនេះមកគឺចំជាមួយនឹងបងប្រុសបាទគឺគាត់មកលេងនៅនឹងដែរអញ្ចឹងណាបាទខ្ញុំមកម្ដងគឺកន្លែងនេះគឺវាអត់ទាន់មានទឹកទេវា2ឆ្នាំហើយទឹកអត់ទាន់ចូលអញ្ចឹងតែឆ្នាំនេះដោយសារតែទឹកធំទឹកទន្លេគឺឡើងកម្ពស់ដល់ទៅ14ម៉ែត្រចុច20បាទអញ្ចឹងហើយវាធ្វើឲ្យទឹកហ្នឹងវាចូលមកដល់កន្លែងបឹងហ្នឹងដែរបាទ ហើយបងប្រុសគឺគាត់មកបបក់នៅនេះបាទគឺសលេងមាត់ត្រីធំធំហ៎ពុកម៉ែបងប្អូនបាទអញ្ចឹងគាត់ណាមកដល់ហ្នឹងគឺមានអារម្មណ៍ថាចង់បបក់តែម្ដងបាទព្រោះអីមាត់ត្រីវាច្រើនហ្មងណាបាទគៀនគៀននេះអីបាទគឺមានមាត់ត្រីសបោត្រីកភ្លៀងត្រីកធាប់បាទគឺខ្ញុំមកឈោមើលអញ្ចឹងណាបាទពុកម៉ែបងប្អូនទាំងអស់គ្នាអើយបាទបើសិនជាបានមករាយម៉ោងរាយអីនៅនេះវិញគឺថាអែមមែនតែនហ្មងបាទមាត់ត្រីច្រើនហើយត្រីនៅលើលើគោកហ្មងបាទហើយបងប្រុសគឺគាត់កំពុងតែបបក់ទៀតហើយបាទ គឺគប់បដាបាទអស់ល្បីបដាមើលមាត់ថៃបដាបដាបាទសំបីតែខ្ញុំនៅអង្គុយមើលហ្នឹងក៏មានអារម្មណ៍ចង់ឲ្យគប់ដែរប៉ុន្តែចៃដន្យអីបាទបានដាក់សន្ទូចមកគឺគោលបំណងហ្នឹងគឺថាមកហ្នឹងគឺយើងមករកមើលប្រឡងមើលអីអញ្ចឹងណាបាទបើសិនជានៅនឹងមានទឹកមានអីអញ្ចឹងទៅគឺយើងមកលេងមកអីដែរទៅបាទតែមានណាមកដល់គឺទឹកចូលបាទដោយសារទឹកចូលនេះឃើញមាត់ថៃច្រើនតែយើងអាចបានដាក់ដងសន្ទូចមក បាទអញ្ចឹងគឺមានតែអង្គុយមើលបាទបងប្រុសគឺគាត់មកបបក់អញ្ចឹងទៅតែលទ្ធផលរបស់គាត់បាទដូចនៅក្បាលវីដេអូដំបូងអញ្ចឹងបាទនៅក្បាលវីដេអូដំបូងហ្នឹងគឺគាត់បបក់បាន2បាទហើយត្រីហ្នឹងលៀងគ្នាបន្តិចបន្តិចបាទត្រីប្រហែល2 3ខាំណាពុកម៉ែបងប្អូនបាទអញ្ចឹងទឹកនេះពេលដែលចូលមកហ្នឹងគឺត្រីវាចេញពីកន្លែងបឹងដែលទឹកជ្រៅបាទអញ្ចឹងទឹកហូរចូលមកអញ្ចឹងវាជ្រាបមកដល់គៀនគៀនហ្នឹងត្រីវាចេញមកហ្នឹងវិញណាបាទនេះបាទគឺត្រីនេះធំណា ទៅ ពុកម៉ែ ហើយ បងប្អូន ឃើញ ចូល ប៉ុណ្ណឹង មួយ បាទគឺយើង ស្មាតហើយ ពីរហ្នឹងគឺយើងអាំងទៅបាទគឺឆ្ងាញ់មែនតើណាមួយ ទ បាយ ស្សនិកបាទហើយនេះ ជន ទស្សនិកជនមកមើលអីចឹងណាបាទ នេះ មិន ស្មាតបាទ មើលតែខ្ញុំហ្នឹងក៏មានច្រើនអ្នកដែរបាទមកមើលព្រោះធម្មតាឃើញគេបកអីចឹងទៅ បាន គឺ សម្រាប់ហើយ ចេះភ្លឹកចេះចង់មើលចឹងណាបាទយើងស្រឡាញ់ដែរប៉ុន្តែការបកថៃវាអត់ស្រឡាញ់យើងចឹងណាបាទគឺយើងបកតែបានទេបាទគឺ គឺបានតែមកធ្វើមើលគេពុកម៉ែបងប្អូនទាំងអស់គ្នាបាទបបកបកណែបានទេបាទហើយបងប្រុសគាត់បកកែបកដែរបាទហើយដងរបស់គាត់នេះមកសិតថា គាត់ថៃគីឡូហើយបាទថៃ1គីឡូ2គីឡូ3គីឡូគឺយកផុយបាទដងនេះគឺបបកថៃធំធំអត់មានបញ្ហាទេបាទ ខាងនោះ ហើយនេះប្រឡងយើងណាបាទនៅក្បែរគ្នាពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅក្បែរ ស្ទូចត្រី និយាយទៅ តែចូល ខាង ដើរមើល ឆ្វេងដៃឆ្វេងដៃគឺបងប្រុស ដែរ កំពុងគប់បាទហើយខាងស្ដាំដៃគឺវាលធំនៅនឹងគឺបឹងណាបាទអញ្ចឹងគាត់លេងនេះនៅកន្លែងនេះខាងបឹងឈុកនេះឯងបាទបាទឥឡូវមើលទៅបាទសកម្មភាពក្នុងការលេងគឺអត់ធ្មត់មែនតើបាទអញ្ចឹងអ្នកតន្ត្រីហើយនិងអ្នកស្ទូចត្រីអត់ខុសគ្នាហ្មងបាទគឺអារម្មណ៍នឹងនៅបាទនៅក្នុងការផ្ចង់ណាបាទគឺមានអារម្មណ៍នឹងនៅក្នុងការផ្ចង់ដូចគ្នាដែរបាទអញ្ចឹងខ្ញុំអ្នកតន្ត្រីបាទមិនមែនអ្នកស្ទូចត្រីទេបើបងប្រុសគាត់អ្នកស្ទូចត្រីបាទអញ្ចឹងគាត់ស្ទូចគាត់បបកអញ្ចឹងទៅបាទគឺថាគេលេងបានអញ្ចឹងណាបើយើងយើងអត់ទេបាទបានតែទៅលំអលំអបាទបើកាន់ដងបបកកាន់អីទៅហ្នឹងគេបានតែលំអទេបាទហើយថងនេះគាត់គប់មកបាទគេមើលគាត់អស់អស់នុយណាបាទគឺអស់នុយមកគឺអែមមែនតែនទឹកដៃបាទជើងចាស់ណាពុកម៉ែបងប្អូនបាទជើងចាស់បាទអញ្ចឹងចង់លេងចង់អីបាទមើលគាត់ទៅបាទជើងចាស់គឺលេងល្អមែនតែនបាទអញ្ចឹងគាត់ចូលបាន2របស់គាត់ហើយបាទគឺធ្វើធ្វើហា1 3ខាំ2ខាំអីហើយប្រឡងនេះកាលពី2ឆ្នាំមុនគឺខ្ញុំនាំមិត្តភ័ក្តិរបស់ខ្ញុំមកលេងបាទដងអញ្ចឹងដូចគ្នាបាទគឺលេងបានត្រីកតាន់ជ័យពុកម៉ែបងប្អូនបាទត្រីកតាន់ជ័យហ្នឹងគឺវាសាច់ផ្អែមអាហ្នឹងត្រីលេខ1ឆ្ងាញ់ជាងត្រីឆ្ងាញ់ជាងត្រីផ្ទក់ត្រីអីយើងទៀតបាទ នេះបាទ ហើយ នេះ នេះសកម្មភាព បាទ ដែល គាត់ ខ្ញុំកាត់ ចូល ដាក់នៅខាង មក មុខ នាំគ្នាទៅ បាទអញ្ មើ ចឹង ល ត្រីទី2បាទ ទស្ស គឺ និកជន បកបាននៅត្រង់នេះឯងពុកម៉ែបងប្អូនបាទ នៅប្រឡង រីករាយមើលជាមួយនឹងសកម្មភាពទាំងអស់នេះហើយបាទខ្ញុំក៏សប្បាយភ្នែកបាទពុកម៉ែបងប្អូនទាំងគ្នាក៏សប្បាយភ្នែកដែរបាទ ទឹករៀង មានអារម្មណ៍ថាចង់បក់ត្រីដូចគេអញ្ចឹងប៉ុន្តែបក់មិនដែរបានទេបងប្អូនអើយបាទ ធំអញ្ចឹងទៅ ខ្វះគេបាទ លឿនដែរ គ្រាន់តែកាន់ដងសទូចមកឲ្យតែមានអ្នកទៅមើលអញ្ចឹងខ្ញុំគប់អត់ចាញ់ទេបាទ ហើយគាត់បាន អត់មានអារម្មណ៍គប់ទេព្រោះខ្លាចខ្មាស់គេគប់ទៅទៀតអញ្ចឹងខ្មាស់គេអញ្ចឹងបងប្អូនទាំងអស់គ្នាបាទហើយអរគុណច្រើនពុកម៉ែបងប្អូនបាទសម្រាប់ការទស្សនាក្នុងវីដេអូនេះផងដែរបាទអញ្ចឹងបើសិនជាមានវីដេអូណាថ្មីថ្មីទៀតខ្ញុំនឹងថតចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាម្ដងទៀតផងដែរអរគុណជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយ bye bye. អូអូអូ